បាទជម្រាបសួរបងប្អូនបងអស់គ្នាថ្ងៃនេះខ្ញុំបានចេញពីធ្វើការហើយឥឡូវខ្ញុំកំពុងតែដើរទៅកន្លែងញ៉ាំបាយហើយក៏ស្ទៀតពេលដាក់បាតលោកផងដែរបាទថ្ងៃនេះខ្ញុំដាក់បាតលោកបងប្អូនយកទៅខាងដាក់បាតលោកយូរថ្ងៃហើយឥឡូវខ្ញុំបានដាក់បាតលោកម្ដងថ្ងៃនេះបានចេញពីព្រឹកកាលណាយើងចេញពីព្រឹកយើងបានដាក់បាតលោកដល់នេះយើងកំពុងតែរង់ចាំលោកនិមន្តមកសិនយើងនឹងដាក់ដល់លោកបាទឥឡូវយើងបានដាក់បានលោរួចហើយឥឡូវយើងសូមផ្ញើបុណ្យកុសលទៅដល់មិត្តទាំងអស់គ្នាបានបុណ្យគ្រប់គ្នាផងអនុមោទនាឥឡូវនេះយើងកំពុងតែរកអីញ៉ាំដែរសិនញ៉ាំបាយទេកណ្ដាលញ៉ាំពីទេបងប្អូនឥឡូវខ្ញុំសូមបញ្ចប់វីដេអូត្រឹមហ្នឹងសិនណាខ្ញុំមកដឹងថាដើរទៅហ្នឹងអត់ដឹងថាទៅទិញអីទេឥឡូវខ្ញុំតាមមើលខ្ញុំមានបាយរីកហូបនៅកន្លែងធ្វើការនោះមានស្រាប់ហើយឥឡូវខ្ញុំគិតថាគាត់ទៅហូបកន្លែងផ្សេងទេគឺហូបបាយកន្លែងខ្ញុំវិញយើងត្រឡប់ទៅវិញគឺយើងបានដាក់បាតរួចហើយដាក់បាតហើយយើងធូរចិត្តហើយនៅសុបាយចិត្តហ្នឹងឯណេះដាក់បាតដាក់បាតលោកព្រួយថ្ងៃនេះបានចេញពីព្រឹកកាលយើងបានទៅពីព្រឹកទៅយើងបានដាក់បាក់លោកដាក់អីជិតញាប់ដែរហើយខ្ញុំបានដាក់ចិត្តឲ្យទៅតាพอครับสาธุเอวังวัตถุสุขาปัจจันจาตาโรตัมมาวันติตาโรตัมมาวันติตาภาษาจันทร์
lấy những bàn đặt mấy những bàn đặt bài hay là lấy những đặt chai với chai của bạn đã kê một hàng của bạn đây lâu khi mà mình đi ra cái video tập phần đang theo phương lâu khi chụp lại thời ca bên nhé.